សួស្តីលោកអ្នកនាងទាំងគ្នាសួស្តីជំរាបភាសាអញ្ចឹងនេះជាវីដេអូភាគ2នៅក្នុងមេរៀនទី24យើងមកហាត់ធ្វើលំហាត់គិតជាមួយលោកគ្រូហើយនឹងគិតជាមួយគុណសិស្សវឌ្ឍនាដើម្បីកូនកើតនៅចំណេះចំណេះដឹងកណ្ណាកណ្ណាកូនដឹងគុណយល់ហើយគុណអាចឆ្លើយបានគុណអាចសរសេរបាននៅពេលនេះគុណចេះដឹងហើយកូនណាអញ្ចឹងចេះដឹងនៅពេលហ្នឹងតោះអញ្ចឹងយើងចាប់តាមជើទៅស្វែងយល់គិតជាមួយគ្នាកូនណាបាទហាត់សរសេរហាត់គិតហើយនឹងហាត់សរសេរនៅពេលក្រោយនោះណាចាអញ្ចឹងយើងមកមើលលំហាត់លំហាត់បាទអញ្ចឹងកូនអានតាមលោកគ្រូសិនកាបងប្អូនអ្នកទាំងអស់គ្នាលំហាត់លំហាត់1 1ចូលស្រង់បដិសាបចូលស្រង់បដិសាបនឹងពាក្យទន់ភ្លន់នឹងពាក្យទន់ភ្លន់បាទនឹងពាក្យទន់ភ្លន់អញ្ចឹងកូនសេចម្លើយមកកូនសេ1កូនសេបដិសាបចូលមកក្រុមទន់ភ្លន់កូនសេសញ្ញាផ្ទុយមកទុយនឹងពាក្យអីកូនដឹងទេបាទទន់ទុយនឹងអីទីនឹងរឹងមាត់បាទអត់ទេទន់តែមួយម៉ាត់ទេទន់ផ្ទុយនឹងពាក្យរឹងកូនណាទន់ទុយនឹងពាក្យរឹងដល់ពីដល់ពាក្យនេះជាពាក្យផ្សំទន់ភ្លន់បើនិយាយថាពាក្យសំដីដែលយើងនិយាយទៅវាពិរោះណាទន់ភ្លន់ទុយនឹងពាក្យបងហ្នឹងហើយទុយហ្នឹងត្រូវគោះបោះបើបើន័យថាពាក្យសំដីហ្នឹងវាអត់ប្រុសទេណាយើងត្រូវយកអីហ្នឹងណាអញ្ចឹងទុនភ្លុនទុយហ្នឹងត្រូវគោះបោះបើអញ្ចឹងគុនយល់ហើយទី2ដល់ហ្នឹង2ចូលរកវេវជនៈសព្ទនឹងពាក្យទុកចូលវេវជនៈសព្ទនឹងពាក្យទុកបាទទុកអញ្ចឹងវេវជនៈសព្ទបើន័យថាសព្ទឬក៏ជាពាក្យទាំងឡាយណាដែលមានន័យដូចគ្នាជំនួសគ្នាបានណានៅក្នុងដែនកំណត់មួយច្បាស់លាស់អញ្ចឹងវាមិនមែនចេះតែជំនួសគ្នាទេណាលោកគ្រូធ្លាប់បញ្យល់មិនចឹងបងណាបាទអញ្ចឹងវាដូចគ្នាតែកន្លែងខ្លះហេឧទាហរណ៍ពាក្យស៊ីអញ្ចឹងណាបាទម៉ូតូស៊ីសាំងមែនទេមិនមែនបាននេះវាទេវាប្រើសាំងដើម្បីទៅមុខអញ្ចឹងទៅដល់ពេលតាប៉ុណ្ណឹងចាអញ្ចឹងຕົកពាក្យអីខ្លះទៅដែលមានន័យថាពិបាកបងណាຕົកបានន័យថាលំបាកបងណាអូនឹងដាក់លំបាកមួយទៀតទៅຕົកលំបាកស្អីទៀតទុកទុរិយបាទអាហ្នឹងហើយទុកទុរិយហ្នឹងគាត់យើងនិយាយទៅពាក្យហ្នឹងមួយទេអាអត់មានជើងខយើងអត់និយាយទេគាត់ណាអញ្ចឹងមិនឃើញអត់ពាក្យដែលមានន័យថាទុកហ៎លំបាកបារម្ភយើងរៀនហើយយើងរៀនបើគាត់អត់ចាំគាត់បើមើលកន្លែងការរៀនពាក្យហ្នឹងគាត់ណាបាទបារម្ភភ័យព្រួយបាទដែលគេដាក់នៅក្នុងសៀវភៅពុំយើងណាគាត់ណាយើងសរសេរតាមហ្នឹងមិនខុសទេគាត់3តោះអញ្ចឹងទី3កូនដាក់ថាចូលអានដល់គ្រូណា3 3ចូលគូភ្ជាប់ពាក្យនាមចូលគូភ្ជាប់ពាក្យនាមខាងក្រោមខាងក្រោមបាទឲ្យបានត្រឹមត្រូវឲ្យបានត្រឹមត្រូវចុះអញ្ចឹងយើងអានសិនកូនណាអញ្ចឹងនាមនៅកតាហ្នឹងណាអញ្ចឹងគេឲ្យកូនឲ្យកូនស្គាល់ពាក្យថាពាក្យណាជាពាក្យនាមនាមយើងរៀនហើយនាមមានអីខ្លះនាមមនុស្សទីកន្លែងនាមសត្វនាមវត្ថុនាមលោកជាតិនឹងទីកន្លែងនាមទីកន្លែងតើកូនសាស្ត្រថ្មីនាមមានខ្លះនាមមនុស្សនាមសត្វឈ្មោះពីមុខក៏បានតើនាមឈ្មោះមនុស្សនាមលោកជាតិលោកជាតិនាមវត្ថុនាមវត្ថុនាមទីកន្លែងបាទឥតលោកជាតិវត្ថុនឹងទីកន្លែងអញ្ចឹងឲ្យតែមនុស្សស្អីខ្លះមនុស្សបាទឧទាហរណ៍បងជាមនុស្សដែរនោះអញ្ចឹងជានាមអត់លោកគុំទូតបានអាននោមនោមអានផងគ្រូនោមអានសិនអានទៅម៉េចគុំយើងធំគូរុកចិត្តខាងបន្ទានចំបាទចំណៃស្អប់គូស្រឡាញ់បាទស្រឡាញ់យើងជាអានទៅយើងនឹងជានាមមនុស្សដែរជានាមមនុស្សអត់បកការទេអីបាទជួបកាលគុំមើលរឿងតុក្កតាគេនិយាយពាក្យយើងដែរមែនទេអញ្ចឹងតុក្កតាសត្វជាមនុស្សដែរសត្វជានិយាយហ៎អញ្ចឹងយើងនឹងអត់ជានាមទេគេហៅថាសព្វនាមកូនរៀនអត់ដល់ទេវាជំនួសគាត់ណាជំនួសនាមអញ្ចឹងសព្វនាមវាជំនួសនាមតែវាមិនមែនជានាមទេគាត់ណាព្រោះថាតារានាមបាទសុកនាមហើយតាំងពីអ្នកនឹងគេនិយាយយើងបើនឹងថាពីអ្នកគេនិយាយគ្នាណាជំនួសឲ្យវាណាគេជំនួសឲ្យតារាហើយនឹងសុកសុកបាទចឹងហ្នឹងមិនជានាមទេអត់ធំជានាមទេអត់ទេចឹងហ្នឹងគុណនាមគាត់ណាគោរពអត់អត់អ្នកជិតខាងមនុស្សបាទមនុស្សចឹងមនុស្សជាអត់ជានាមអត់ជា
Niêm. Chẳng cuốc tới đó mà nè. Và chóp bon tiền. Bon tiền tiền lại. Và ai chi tiền lại, ai chi cả thứ ấy, mùi cả thứ ấy mới có chia chi niêm nè. À. Chẳng bon tiền, chợ tao nó tiền lại này có chia cả thứ ấy mùi, nó có chi niêm này, họ chấm nấy. Mấy bạn ăn. Chấm nấy cho chi ấy. Chi là bao họ, chi vật thuộc nhà mà, chi là bao nhà chi vật thuộc. Nhàm chẳng chia. Chị niên được con đấy. Quả toàn đơn này còn không biết đơn nữ. Trong đấy chia niềm hẹn ấy. Cũng không phải chia và thâu. Chạy tóc chia vật. Thâu dân dây xa mánh thá rồi bỏ nhầm. Mình đấy. Rồi bỏ niềm ấy. Ở đây bỏ. Mà thuốc nó bóng tại mùi ta. Cho sợ ốc. Sợ ốc. Vì nó không ảo pram nâng ớt. Niềm một nô và thâu sát rồi chết và thâu tiền lại nâng ớt. Chẳng ảo đây chắc sợ lãnh. Chẳng ảo cố chứ. Chẳng dừng dây làng vĩnh. Mình bị nịt chữ kháng, mình mình úp và bốn tiếng ai chạy tao nâng bị thí và gì có cái tiền lại bốn tiếng chấm nấy niềm vật thộ mà nế và ở hơi nế ta chẳng nhưng to tên là mà thị buôn được ở khả ta làm hai thị buôn buôn và buôn buôn và anh ở khả chô thơ chồng nai cầm bía chô thơ chồng nai cầm bía chia chồng nấy à ha chẳng miên cầm bịa chia chấm nấy nâng và thâu nâng và thâu chẳng cầm bịa miên pì và miên pí muối chỉ cầm bịa chấm nấy muối tiết đã chỉ cầm bịa quát và thâu và chẳng những ai lại đang thả bịa ít lắm đấy con đấy bạn đang hết mà những ai giờ bị tự chạy chia chị đã tăng lại bia nó và những người đã tăng lại bia đặc biệt trong mấy con ăn thầm ấy khnơi mấy con của con mới kho chừng nấu ăn thả nó bà nó miền nơi gần em vừa tới nào ấy có nơi nè hãy để nhớ hãy biết núm núm mà ha sạch và như mạch bạn chạy chân thân tế nhưng còn ăn thân máu ăn thân mấy tía ở đây mấy tham chơi mẹ đi bẩn bẩn lại kề cúi cúi ấy cúi tiêu ba cúi tiêu chán thầm lỡ tại ấy bãi tù và chẳng đời xa dân phơ lùm hát chỉ video còn dược mà đầy máu và lục lưu ai còn vật na cu vùng và rõ cầm pịa chia chầm nấy á hà bà sơn chỉ bây dân chùm lon chùa sập hơi dư của dân trong xây lùm hát lên nắng và dân sẽ so chút bằng cron và mà chùm lon chùa sập hơi bằng sư rô vần á chẳng lục lưu ai tại côn vật na rư cục vuông bịa tập vuông kề chẳng sao vì nắng cứ công bịa chiều vật thậu ấy chẳng cục vuông bịa na đây chia chấm đây á hà còn một cục vuông một con ba lọ này chẳng rưỡi con á ba tao ấp miếng tiền ta chẳng nói mình trên núm nè chỉ là bỏ đi và chỉ một thục đi chẳng chừng này hả núm và tới từng ngày không tới nè sách có chỉ là hà đấy tiếc mình tí và còn lại tới cái đấy mình tí nên một thục cùi tiếu tới chán hộp ban ớt ở đây chỉ là bỏ ra rồi đó bạn là rồi những đặt là bỏ hộp nè tại vì mình hộp tại vì mình hộp từng chán tí chẳng chỉ một thục tí từng ló tới hả cái ấy cái đánh tôi điện tại thế nâng ấy dọa cụ thế bài trời tu ở tì bà ở khuôn có chỉ trăm trời đó chân tầng ốc nghĩa có sinh không tha tôi trời đôi khi tầng ốc bà sợ tại bậc cai tại bàn riêng bàn mưa tầng ốc nghĩa nè con nhé bà chân công lấy con hạt tự xây phong bởi dương còn đã đắng đắng bà nhất còn đã chết đắng của bánh tại bởi dương tự xây úi ảnh nó bà dương chết mềm tên chết tự xây mùi tiền chân là cụ non con tự an sống nê nè con nhé phong đá sống nê con thử an ở đắng còn đăng còn chơi hái còn chơi sủng nụ bàn nấn cứ sủng khăn chơi ăn pía hơi nâng vô này rồi bỏ pía chắc này sao này khi sủng này tam ăn thong thì thời cái không lại riêng cái thời hái được xây tám ăn tại dương được cứu bàn đồng còn ăn đi còn nè còn hạt xây còn ai thong tới đồng bị ở chơi thật sự chỉ bảo loa ta chắc ăn chỉ muối nên đó còn nè và xong nế và cò chỗ sơ xê tam án chỗ cà phê tam án riếp chom ăn thả bót khẳng khao riếp chom bót khẳng khao và khẳng khao nè con á
អឺអ្នកចិត្តខាងខ្ញុំអ្នកចិត្តខាងខ្ញុំបាទអ្នកចិត្តខាងខ្ញុំខ្ញុំគោរពស្រឡាញ់ខ្ញុំសូមគោរពស្រឡាញ់គោរពស្រឡាញ់អ្នកចិត្តខាងខ្ញុំណាអ្នកចិត្តខាងខ្ញុំណាបាទអានទាំងអស់គ្នាមកហាត់អានជាមួយវត្តនាសប្តាហ៍ថ្ងៃគ្រួសារខ្ញុំសប្តាហ៍ថ្ងៃគ្រួសារខ្ញុំក៏ដូចគ្រួសារអ្នកចិត្តខាងដែរក៏ដូចគ្រួសារអ្នកចិត្តខាងដែរតែងតែប្រស័យតាក់ទងតែងតែប្រស័យប្រាប្រាប្រស័យអង្គស្អាតជាងណាស្រាក់យកស្រ័យណាបាទប្រស័យតាក់ទងគ្នាគ្នាបាទតាក់ទងគ្នានឹងជួយទុកធុរៈគ្នាជាប្រចាំនឹងជួយទុកធុរៈគ្នាជាប្រចាំជាប្រចាំយើងគោរពសិតគ្នាយើងគោរពសិតគ្នាបាទគោរពសិតគ្នានិយាយគ្នាដោយពាក្យសំដីនិយាយគ្នានិយាយគ្នាដោយពាក្យសំដីសុភាពរៀបសារសុភាពរៀបសារទុនភ្លន់ថ្លៃធនោទុនភ្លន់ថ្លៃថ្លៃធនោបាទយកយល់យកយល់អាចជាស្រ័យចំពោះគ្នាអាចជាស្រ័យចំពោះគ្នាអាចអានេះដូចជាជើអញ្ចឹងជើយកមែនប៉ុន្តែបើសំឡេងវាដូចធើជើអញ្ចឹងជើយទៅជាណាអាចជាបកូនចឹងអានអត្ថយាក៏អានទៅឲ្យតែនិយាយទៅវាស្រួលមកហើយគេយល់ប៉ុណ្ណាប៉ុន្តែភាសាវារៀងរៀងគ្នាបន្តិចបន្លែងពាក្យហ្នឹងណាចឹងអត់ជាស្រ័យចំពោះគ្នានឹងរួមរស់ក្នុងសហគមន៍នឹងរួមរស់ក្នុងសហគមន៍បាទជាមួយគ្នាប្រកបដោយជាមួយគ្នាប្រកបដោយប្រកបដោយសុខសន្តិភាពសុខសន្តិភាពបាទចឹងយើងត្រូវចេះដឹងបើយើងអត់ចេះដឹងយើងមិនតែដឹងសិតតែមិនណាចឹងយើងចេះដឹងអំពីសិតបាទយើងចេះគោរពសិតចឹងពលរដ្ឋត្រូវតែមានចំណេះចំណេះដឹងទៅរស់នៅក្នុងសង្គមវាបានសុខសាន្តមានបញ្ហាយើងដោះស្រាយដោយអីគេដោយសុខាមានបញ្ហាយើងដោះស្រាយឲ្យប្រើអីប្រើបញ្ញាប្រើប្រាជ្ញាណាប្រាជ្ញាយើងពឹងទៅលើអីពឹងទៅលើច្បាប់បើយើងនិយាយថាខ្លួនឯងគេជឿដែរអត់ទេអញ្ចឹងយោងទៅលើច្បាប់ប៉ុណ្ណោះបាទអរគុណទាំងអស់គ្នាបាទដោយសារលំហាត់យើងច្រើនអញ្ចឹងយើងនឹងឆ្លើយសំណួរទាំងអស់គ្នាណាបាទមកគិតជាមួយគ្នាតោះអានសំណួរសំណួរសំណួរ1តើអ្នករស់នៅចិត្តខាងគ្នាត្រូវធ្វើអ្វីខ្លះតើអ្នករស់នៅចិត្តខាងគ្នាត្រូវធ្វើអ្វីខ្លះបាទហើយណា2តើអ្នកតើអ្នកស្រឡាញ់តើអ្នកស្រឡាញ់អ្នកចិត្តខាងរបស់អ្នកអ្នកចិត្តខាងរបស់អ្នករបស់អ្នកដែរឬទេដែរទេព្រោះអ្វីព្រោះអ្វី3តើអត្ថបទខាងលើនិយាយពីអ្វីតើអត្ថបទខាងលើនិយាយពីអ្វីបាទនិយាយពីហើយអញ្ចឹងយើងទាំងអស់គ្នាយើងបានអានហើយអ្នកចិត្តខាងខ្ញុំចាឥឡូវលោកគ្រូកូនសាក់ឆ្លើយមើលបើអត់ចាញ់ចាំលោកគ្រូជួយឆ្លើយមើលកូនអ្នកអូនៅចិត្តខាងខាងគ្នាត្រូវត្រូវចេះចេះអីកូនត្រូវចេះកោប្រឡាំងអ្នកចិត្តខាងតើអីគេគង់ក៏អបស្រឡាញ់អបស្រឡាញ់អ្នកចិត្តខាងខ្ញុំណាតើក៏លបស្រឡាញ់អ្នកចិត្តខាងខ្ញុំណាអញ្ចឹងហ៎បាទអញ្ចឹងលោកគ្រូជួយតោះចេះឆ្លើយថាទៅត្រូវចេះប្រស័យតាក់ទងគ្នានិងជួយទុកទរៈគ្នាជាប្រចាំឆ្លើយអញ្ចឹងគាត់ណាបាទអញ្ចឹងត្រូវចេះប្រស័យតាក់ទងគ្នានិងជួយទុកទរៈគ្នាជាប្រប្រចាំបាទតោះទី2កូនសាក់ឆ្លើយមើលកូនមិនប្រាជិញអត់បើចឹងយ៉ាងគួរជួយនំ2អ្នកគីសួរយើងកូនណាឆ្លើយខ្ញុំមកខ្ញុំមិនបាទខ្ញុំមិនស្រឡាញ់អ្នកចិត្តខាងខ្ញុំទេហេតុអីព្រោះពេលយប់ជាងរហូតជាងរហូតអត់លុះថ្ងៃណោះនឹងខ្លាំងពេកនៅផ្ទះយើងធ្វើមិនក្បែរគ្នាពេកចឹងបើសិនជាគេអត់ច្រៀងយើងស្រឡាញ់មែនណាយើងរាប់អានគ្នាបាទអាហ្នឹងធម្មតាទេគាត់ធ្វើមិនបើភូមិយើងភូមិតារាតាអញ្ចឹងជាធម្មតាយើងត្រូវឆ្លើយថាខ្ញុំស្រឡាញ់អ្នកចិត្តខាងរបស់ខ្ញុំបាទអញ្ចឹងធម្មតាគេឆ្លើយអញ្ចឹងពីព្រោះអ្នកចិត្តខាងគេអត់ធ្វើអីហ៎បាទព
្រោះយើងត្រូវរស់នៅជាមួយគ្នាអឺមិនជាមួយគ្នាយើងត្រូវរស់នៅក្នុងសហគមន៍នេះចម្លើយអរគុណណាយើងត្រូវបាទក្នុងសហគមន៍បាទយើងត្រូវរួមរស់ក្នុងសហគមន៍ជាមួយគ្នាប្រកបដោយសុខសន្តិភាពយើងមិនត្រូវចង់ឈ្លោះតមាត់ជាមួយគេមែនទេតែបើមានបញ្ហាយើងដោះស្រាយដោយតែច្បាប់មែនទេយើងពឹងប៉ូលីសយើងពឹងមិនភូមិមិនឃុំអត់ស្អីមានបញ្ហាព្រោះយើងអត់ស្អីមានអំណាចប៉ុន្តែយើងមានចំណេះដឹងហីគុនបានទៅក្នុងភូមិមានមេភូមិបាននៅក្នុងស្រុកពីប៉ូលីសមិនមានមេស្រុកមានឃុំបាទយើងមិនអាចដើរតួអីសំខាន់ទេយើងចេះដឹងយើងដោះស្រាយបញ្ហាបានតែបើដោះមិនបានបានយើងពឹងអ្នកមានអំមានអំណាចអ្នកចេះច្បាប់មិនមែនអ្នកមានអំណាចស្អីទេគឺអ្នកចេះច្បាប់ជាបើគឺមានភូមិមានឃុំនឹងហើយទៀតដូចជាម៉ែឪណាដឹកនាំភូមិឃុំហ៎អញ្ចឹងមានមេមួយអញ្ចឹងណាបាទបើខ្លះបានម៉ាក់អីមិនបានឪងាយឃុំងងងតាតាទី3កូនណាទាំងអស់គ្នាតាអត្ថបទខាងលើនិយាយពីអ្វីតាអត្ថបទខាងលើនិយាយពីអ្វីបាទនិយាយពីអីកូននិយាយពីអ្នកចិត្តខាងខ្ញុំបាទនិយាយពីអ្នកចិត្តខាងកូនណាពូចំណងជើងគេដាក់ខាងចិត្តហើយអ្នកចិត្តខាងខ្ញុំបាទជទូទៅគេដកសើតែជាក់ស្ដែងបើល្អយើងក៏ជាសរសើរបានអញ្ចឹងណាបាទបើមិនល្អយើងក៏ជានិយាយការពិតយើងតែយើងមិនប្រខូចគេទេគាត់ណាមិនប្រខូចគេទេតែទាំងអស់គ្នាចូលទៅធ្វើលំហាត់បាទលំហាត់តោះអញ្ចឹងលោកគ្រូអាយស្ដាប់ហើយលោកគ្រូសួនណាលោកគ្រូអាយស្ដាប់អញ្ចឹងគាត់អាយខ្លួនឯងក៏បានដែរស្ងាត់ទៅណាលំហាត់1ចូលពន្យល់ពាក្យសិតបាទ2ចូលរកបរិស័ទនិងពាក្យសន្តិភាព3ចូលរកវេវចនៈសัพท์និងពាក្យទុក4ចូលរកសតិសសัพท์និងពាក្យកបាទនេះសួរឡើងវិញគាត់ណាអញ្ចឹងគាត់ហ៊ានគិតបើគាត់គិតហើយគាត់ឆ្លើយមិនចេញគាត់ត្រូវតែហាត់សរសេរតាមវាប្រាប់គិតហើយនឹងទុកបាទ1នឹងឯងគេសួរឡើងវិញហើយគាត់ឆ្លើយចេញអត់ណាអត់ចេញគាត់ត្រូវតែយកលំហាត់នឹងទៅសរសេរច្រឡងឡើងវិញគាត់ណាបាទបើអត់ដឹងហៅសួរគ្រូសួរអីមកតោះបញ្យោពាក្យសិតសិតបានន័យថាម៉េចគាត់សិតដាក់ចំឡើយណាពេលគាត់សិក្សាសុភើអញ្ចឹងខ្ញុំឡាយចុះមកក្រុម1បញ្ចូលពាក្យចុះមកក្រុមគាត់សិក្សាពាក្យសិតណាគាត់ណាសិតបណ្ណ័យរបស់សិតឬក៏សទ្ធិបាទសិតបណ្ណ័យថាម៉េចចាំនេះគាត់ចាំហ៎អត់ចាំទេសិក្ដីសម្រេចយ៉ាងម៉េចហ្នឹងហ៎បាទចាំលោកគ្រូនាំគាត់ទៅមើលកន្លែងនេះគាត់ណាសិតអញ្ចឹងសិតបានន័យថាការសំតាមបំណងសិក្ដីសម្រេចតាមអំណាចច្បាប់ច្បាប់មើលណាបាទស្អីទៀតមិញចាំឲ្យមើលអាហ្វ្រិកដីអំណាចក្តីសម្រេចតាមអំណាចច្បាប់បាទក្តីសម្រេចតាមអំណាចច្បាប់មើលណាយាការសំតាមបំណងក្តីសម្រេចតាមអំណាចច្បាប់ខ្ញុំបើចាំត្រូវតែហាត់សរសេរមិនអញ្ចឹងគាត់ណាខ្ញុំភ្លេចហាត់សរសេរកតោះទី3ទី2អញ្ចឹងគាត់ឆ្លើយមកបាយសាបចូលមកក្រុមសន្តិភាពសន្តិភាពផ្ទុយនឹងអីគាត់ពីតើនៅសង្គ្រាមបាទត្រឹមត្រូវទុយនឹងសង្គ្រាមខណ្ឌតោះជុំមកក្រុមទី3ដាក់វេវចនៈសាប់នឹងពាក្យជុំមកក្រុមទុកបាទយើងនិយាយមិញយើងរកមិញទុកស្អីខ្លះទុកបារម្ភបារម្ភរួយភ័យលំបាកអីមិនណាបាទនឹងស្តៀងស្តៀងគ្នាតែបើឲ្យត្រូវទុកហើយនឹងលំបាកបានដូចគ្នាបាទជំនាញកទី4សតិសតិសសនឹងពាក្យកកនេះគេបញ្ចូលថាជាជីវជាអីជំនិវត្តគាត់ណាបាទបើនេះថាម៉េចអត់មានថាខ្ញុំក៏ទៅខ្ញុំទៅអ្នកក៏ទៅគេឧទាហរណ៍អានោះគេឧទាហរណ៍ទេយើងស្អីតាំងគេមកហើយនៅសល់ក២៣ទៀតកទី១កដូចគ្នាកជំនាមបាទជំនាមស្អីគេហ្នឹងអអវៈបាទអវៈវៈតពីស្មាទៅទៅក្បាលបាទហ្នឹងអវៈវៈតពីស្មាទៅក្បាលបាទគាត់ឧទាហរណ៍បានហើយកមួយទៀតជាកិរិយាបាទនេះថាម៉េចអឺកសាងកសាងបាទកកើតកកូហ៎បាទកកូទៅជិះមិនសូវទៅសោះបាទអញ្ចឹងកូនតែអត់សូវច្បាស់កូនទៅតែអានកន្លែងឡើងវិញចូលមកនឹកនិយាយចេញណាជិះផ្សេងហាត់សអូខេទៅកូនណាតោះអឺបាទអរគុណច្រើនទាំងអស់គ្នាដែលបានតាមដានហើយជាបន្តយើងបាទទៅដល់លំហាត់ខទាំងអស់គ្នាបាទតោះលំហាត់ខមិនជាពិបាកទេកូនណាកូនស្គាល់ពាក្យហើយនឹងលំដាប់ពាក្យក្នុងភាសាខ្មែរនិយាយមានឲ្យគេយល់ណាអញ្ចឹងលោកគ្រូអាចស្ដាប់ខចូលរៀបពាក្យក្នុងប្រអប់នីមួយនីមួយខាងក្រោមជារបស់ត្រឹមត្រូវកូនស្អាតមើលខចូលរៀបពាក្យក្នុងប
រអប់នីមួយនីមួយខាងក្រោមជារបាស់ត្រឹមត្រូវបាទទៅជារបាស់មកទៅជារបាស់ត្រឹមត្រូវតាអញ្ចឹងលោកគ្រូអានហើយចាំគុណអ្នករៀបបងគាត់ណាគ្រូអានសិនណាមួយខ្ញុំអ្នកចិត្តខាងណាស្រឡាញ់ខ្ញុំគោរព2រាប់អានគ្នាយើងចេះយកជល់អធិជាស្រ័យនឹងតោះលោកគ្រូនាំគិតអញ្ចឹងនៅក្នុងរបស់ហ្នឹងមានសញ្ញាខណ្ឌមកណាតែកណ្ដាលរបស់ត្រូវមានសញ្ញាខណ្ឌតោះទី1សញ្ញាខណ្ឌនៅពាក្យអី1នៅពាក្យអីសញ្ញាខណ្ឌឃើញអត់ណាបាទពាក្យណាដាក់ខាងក្រោយគេគាត់ណាតោះគាត់សាក់រៀបមើលដាក់ពាក្យអី4ខ្ញុំគោរពស្រឡាញ់អ្នកចិត្តខាងខ្ញុំណាស់បាទល្អណាស់អញ្ចឹងយើងរៀបថាខ្ញុំគោរពស្រឡាញ់អ្នកចិត្តខាងខ្ញុំណាស់បាទល្អណាស់ហើយទី2ពាក្យណាមានខណ្ឌបាទនេះកន្សោមពាក្យនេះមានពាក្យរាប់អានហើយនឹងពាក្យគ្នាខាងចុងណាតោះគាត់រៀបមើលដាក់ពាក្យអីក្បាលគេយើងចេះអ្ហ៎យើងចេះអីគោណាគោរពយកយកអីយិនអាជាស្រ័យនឹងរាប់អានគ្នាបាទមកមានសុខសាន្តទេជាប៉ុន្តែបើគេរោរឿងយើងធ្វើម៉េចដឹងបាទយើងត្រូវពឹងទៅលើច្បាប់បាទច្បាប់ទៅជួយយើងបានតែតើយើងចេះច្បាប់ដែរមែនទេបាទបើគេយើងអត់ចេះច្បាប់គេពូតទៅជឿដែរមិនចាញ់យើងដែរណាចាំមកឲ្យពឹងបរិសុទ្ធបាទខ្ញុំសាថ្មីទាំងអស់គ្នាយើងចេះយកយល់អធិស្ឋានឹងរាប់អានគ្នាណាបាទអញ្ចឹងយើងទៅដល់លំហាត់ទី7ទាំងអស់គ្នាបាទលំហាត់ទី7ទគុណអានឲ្យស្ដាប់សិនចាំគុណអានតាមក្រោយហើយនឹងបញ្យល់កោចោតែងលបាសតាមរូបភាពនិងពាក្យខាងក្រោមឲ្យបានត្រឹមតែអញ្ចឹងទៅពេលគុណទាំងអស់គ្នាដឹងគុណអាចសរសេរបានណារូបទី1គុណឃើញរូបអីអូគុណទាន់អានផងតោះកោចៅចោតែងលបាសតាមរូបភាពនិងពាក្យខាងក្រោមឲ្យបានត្រឹមត្រូវបាទឲ្យបានត្រឹមត្រូវចារូបបាទឃើញរូបតានិងរូបអីកុមារីបាទសិស្សម្នាក់សិស្សស្រីសិស្សនារីសំពះកពាកសំពះមួយចឹងកូនដាក់របស់ឡើងមិនទៅកូនមានពាកសំពះក្នុងហ្នឹងអត់កុមារីបាទយកកុមារីជាអ្នកធ្វើណាជាអ្នកសំពះសំពះពីណាគេអើជីដូនអេជីតាឬក៏លោកតាចឹងកុមារីសំពះលោកតាឬក៏ជីតាអឺតោះរូបទី2មានពាកដឹកដៃកូនណាចឹងឃើញអីខ្លះកូនក្មេងកុមារាម្នាក់ក្មេងប្រុសម្នាក់ប៉ុណ្ណានិយាយថាកុមារាក៏បាននិយាយថាក្មេងប្រុសក៏បានបាទជីដូនឬក៏យាយទៅណាបាទជីដូនអញ្ចឹងកូនសរសេរខ្មិចទៅមានពាក្យដាក់ដៃក្នុងហ្នឹងអញ្ចឹងអឺកុមារដាក់ដៃជីដូនឆ្លងផ្លូវឆ្លងផ្លូវបាទយើងដាក់អស់មែនទេឲ្យវាវែងស្គីដីអញ្ចឹងកុមារាឬក៏ថាដាក់ក្មេងប្រុសក៏បានណាក្មេងប្រុសម្នាក់ដាក់ដៃជីដូនឆ្លងផ្លូវបាទល្អណាស់អញ្ចឹងយើងអាចសរសេរបានច្រើនដែរតាមស្ថានភាពរូបអញ្ចឹងព្រោះការយកឃើញយើងវាខុសគ្នាបន្តិចប៉ុន្តែយើងអាចនិយាយយើងយល់គ្នាបានមិនថាកុមារាមិនថាក្មេងប្រុសមិនសួរគេធំជាងយើងផងនេះកុមារានោះនេះមែនទេអាយុ10ឆ្នាំអីជាងហើយមើលទៅបាទតោះអញ្ចឹងយើងទៅបង្ហើយលំហាត់ខទាំងអស់គ្នាបាទយើងប្រឹងប្រែងដើម្បីឲ្យកើតចំណេះអញ្ចឹងហើយយើងមិនពិបាកត្រឡប់មករៀនសាដើមវិញទេកាលណាយើងប្រឹងប្រែងនៅក្នុងមេរៀននីមួយៗរបស់គ្រូប៉ុណ្ណាតែកុំឲ្យស្ដាយក្រោយកុំឲ្យហួសពេលតោះប្រឹងទាំងអស់គ្នាគ្រូអាយស្ដាប់សិនណាខើចូលបំពេញលបាសនិងប្រើសញ្ញាខណ្ឌដើម្បីបញ្ចប់លបាសខាងក្រោមឲ្យបានត្រឹមត្រូវតោះគុណអានខើចូលបំពេញលបាសនិងប្រើសញ្ញាខណ្ឌដើម្បីបញ្ចប់លបាសខាងក្រោមឲ្យបានត្រឹមត្រូវបាទតោះឥឡូវកូនសាក់អានណាចាំលោកគ្រូជួយ1អត់ទាន់ពេញទេណាអានសិនទេញ៉ាក់ចិត្តខាងទៅល្អញាក់ជិះខាងអទៅចុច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 គោបស្រឡាញ់ទៅចុចគ្នាដោយមិនយើងអាន2ពេលចុចចុចនំចំណីមហូបអាហារយើងត្រូវចុចចុចគុំឡែកគ្នាហូប3ចុចដូច្នេះយើងត្រូវចេះរួមចុចចុចជាមួយគ្នាចុចចុចសាហសាហគុំប្រកប1ប្រកបចុចចុចសន្តិភាពបាទអញ្ចឹងលោកគ្រូនឹងសាកឲ្យគុំគិតទាំងអស់គ្នាដែលមើលតាមដានក៏គិតដែរគាត់ណាតើគេឲ្យទី1បំពេញរបស់និងប្រើសញ្ញាខណ្ឌគេអត់ចាប់ទេមិនដឹងថាខណ្ឌទៅនឹងឬក៏ខណ្ឌត្រង់នេះហើយពាក្យគុំរបស់បំពេញខ្លួន
ឯងព្រោះពាក្យហ្នឹងតើតើនឹងអីគាត់តឹងមេរៀនអញ្ចឹងគាត់អាចនឹកឃើញតោះយកមកឲ្យមើលពេញគាត់ណាច្រើនវតនាអញ្ចឹងលោកគ្រូនឹងទៀងអរគុណមើលដូចនេះដែរនេះចិត្តທາງល្អត្រូវចេះគោរពស្រឡាញ់ត្រូវគាត់ណាត្រូវអត្ថន័យហើយបាទគូមិនអាចប្រើបិចលើធ្វើពុំបានទេគូណាបាទយើងអោគូតែចំឡងជួងសភៅសរសេរបាទតែយើងក៏អាចប្រើខ្មោចដៃដើម្បីពេញសិនដែរគូណាបាទវាលឿនរាប់អានគ្នារាប់អានណាបន្តដោយមិនរើសអើងខណ្ឌត្រូវគូណាខណ្ឌបាញ់ត្រូវហើយចុងបញ្ចប់របស់មិនយើងណាយើងខណ្ឌនៅចុងបញ្ចប់របស់សញ្ញាខណ្ឌយើងទីពេលមាននំចំណីហ្នឹងអត់ទៅមហូបអាហារយើងតែងចែកចំណែកគ្នាហូបខានត្រឹមត្រូវ3ដូច្នេះយើងត្រូវរួមរស់បាទរួមរស់ទៅហើយជាមួយគ្នាក្នុងសហគមន៍ងោពីរដងមែនលោកអត់ឆេលោកអមនៅជាប់ហ៎បាទយ៉ាស់លោកនឹងជប់ទៅក្នុងសហគមន៍មួយប្រកបដោយសន្តិភាពបាទល្អណាស់អរគុណគូនទាំងអស់គ្នាក្នុងសង្គមកូនបានរៀនណាមើលបានចេះដឹងយល់និងអាចធ្វើលំហាត់បានទាំងអស់គ្នាអរគុណជួបគ្នានៅវីដេអូមេរៀនក្រោយ